បាទយើងមានដំណឹងមួយទៀតហើយសម្រាប់ចែកជូនបងប្អូនទាំងអស់គ្នាស្ដាប់បាទខ្ញុំដកស្រង់ពីខ្មែរលោតបាទបាទផ្អើលដល់ប៉ូលីសដោយសារតែទាំងប្រុសទាំងស្រីនាំគ្នាស្រាតបង្ហាញរូបសាក់លើដងខ្លួនបាទតែយ៉ាងម៉េចបាទនេះថៃសមត្ថកិច្ចក្នុងតំបន់កំពង់បើកការស៊ើបអង្កេតលើករណីមនុស្សប្រុសស្រីនាំគ្នាស្រាតបង្ហោះរូបសាក់បង្ហាញរូបសាក់នៅលើទីផ្សារដ៏ទំនើបមួយកន្លែងភាគខាងកើតនៃប្រទេសថៃនេះបើយោងតាមការចុះផ្សាយរបស់ព័ត៌មាន Daily Mail របស់ចក្រភពអង់គ្លេសបាទកម្មវិធី Rayang Tattoos Conversion 2បាទនេះកម្មវិធីគេកម្មវិធីស្រាតបង្ហាញម៉ូដណាបាទដែលមានការជួបជុំពីសំណាក់អ្នកនិយមសាក់និយមលេងសាក់ត្រូវបានប្រពលឡើងនៅក្នុងបរិវេណផ្សារទំនើបមួយកន្លែងមានទីតាំងនៅស្ថិតនៅខេត្តរះយ៉ងបាទនេះរូបសាក់បាទអូខេឃើញទេបាទអ្នករៀបចំកម្មវិធីចំនួន4នាក់ត្រូវបានដែលមានវ័យខ្ទង់28ទៅ41ឆ្នាំត្រូវបានផាកពិន័យក្នុងម្នាក់ម្នាក់ទឹកប្រាក់ចំនួន159ដុល្លារអាមេរិកព្រោះពួកគេបានចោទប្រកាន់ថាបានអនុញ្ញាតឲ្យកើតមានបាទឲ្យកើតមានទិដ្ឋភាពអាភិសឡើងក្នុងកម្មវិធីបាទគោបញ្ជាក់ផងដែរថាអ្នកនិយមលេងសាក់ប្រុសស្រីមួយចំនួនដែលចូលរួមកម្មវិធីនេះហេតុតែចង់បង្ហាញរូបសាក់សុខចិត្តស្លៀកពាក់សិចស៊ីបញ្ចេញសាច់ឲ្យគេមើលហើយអ្នកខ្លះថែមទាំងហ៊ានដល់ថ្នាក់ស្រាតអស់រលីងហ្មងបាទថែមទៀតបាទនេះតកឲ្យមានអ្នកខ្លះក៏ស្រាតអស់រលីងហ្មងបាទបាទចេះចេះអីអូខេតំចង់ល្បីបាទនេះអូបង្ហាញអស់លេខហ្មងបាទលោកថោនណាប៉ុនដែលធ្វើដំណើរឆ្លងកាត់ទីនោះបាននិយាយថានៅពេលដែលលោកនឹងភរិយាកំពុងដើរផ្សារសុកសុកស្រាប់តែផ្ទះឃើញទស្សនវិបដ៏ទស្សនវិបដ៏មិនសមរម្យនេះតែម្ដងបាទលោកបន្តថាវាប៉ះពាល់យ៉ាងខ្លាំងដល់ទំនៀមទម្លាប់ប្រពៃណីថៃហើយមិនគួរណាយកវាមកប្រឡប់នៅបរិវេណផ្សារទំនើបដែលជាកន្លែងមហាជនទូទៅឆ្លងកាត់ឡើយបាទជុំវិញករណីនេះត្រាសនអ្នកអាសាបបាទមេបញ្ជាការប៉ូលីសប្រចាំខេត្តរះយ៉ងមានសាសថាបច្ចុប្បន្នកំពុងស៊ើបអង្កេតកំពុងតាមដានដើម្បីចង់ដឹងថាហេតុតើហេតុអ្វីបានជាបណ្ដាលអាកាសមានឡើងកម្មវិធីនេះឡើងបាទហេតុអីបានជាកើតកម្មវិធីនេះឡើងយ៉ាងដូចនេះបាទនេះមានវីដេអូឥឡូវយើងទស្សនាវីដេអូទាំងអស់គ្នាកម្មវិធីបង្ហាញសាក់សាទំនើបាទមានផ្លាស់ទៅយើងកាន់តែពិសេសជាងនេះបាទរបួតថ្ងៃថ្ងៃក្រោយស្អែកแล้วนะคะเดี๋ยวเราทําการรื้อตัวต่อเลยนะคะมาเดี๋ยวจะไปทําจริงๆเนาะ56
គុណសម្រាប់ការតាមដានទស្សនាហើយកុំភ្លេចចុច Subscribe ម្នាក់មួយមកដើម្បីទទួលបានវីដេអូថ្មីៗបាទអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយបាទ